តទៅចូលដល់កន្លែងនេះហើយយើងចាំមានតិចហើយphoto editor យើងចូលទៅកន្លែង create ទឹកមកយើងរើសនៅកន្លែង campaign យើងយក traffic ចឹងអានេះ2022វា update ថ្មីយក traffic ទៅហើយ continue ចាំតិចហើយយើងដាក់ឈ្មោះនៅកន្លែងនេះដើម្បីស្គាល់យើងស្រួលរកយើងចាំដាក់ក៏បានយើងអាចដាក់ក៏បានខ្ញុំដាក់ជាដល់ព្រោះដាក់ឈ្មោះនេះ technique ទៅពី technique ហើយដល់កន្លែងនេះយើងចូលទៅនេះជាកន្លែងសម្រាប់យើងដួសយើងចង់នេះទេយើងបិទវាទៅដាក់លេខ1ក៏បានលេខ5ក៏បានដូចអានេះដាក់ឡើងនៅពេលដែលយើងคลิกបិទត្រូវការប៊ូវាកាត់តែយើងត្រឹម$1ទេហើយបន្ទាប់ពីយើងព្រឹក$1នោះហើយទី unique មកយើងដល់កន្លែងនេះយើងក៏ page data box គឺខ្ញុំផុសនៅ page ខ្ញុំវិញខ្ញុំ5បន្ទាប់ពីយើងរើស page ហើយយើង select format កន្លែងដែលយើងដាក់រូបមួយចាស់ហើយនិងវីដេអូមួយចាស់ហើយព្រោះយើងដាក់តែ single image ឲ្យវីដេអូហើយយើងក៏បានតែរូបហើយនិងវីដេអូមួយទេយើងទៅ control គេទៅវាចេញគឺវីដេអូយើងនៅខាងនេះចេញនៅកន្លែងនេះវាចេញបែបនេះអូខេយើងយកហើយគឺនៅកន្លែងនេះវាលោកមកវាមាន3អញ្ចឹងនៅក្នុង13នេះគឺវារូបភាពទាំងអស់អញ្ចឹងយើងត្រូវការ add video មួយយើងចុចនៅកន្លែង add media ហើយគឺ add video ទៅមកយើងមើលមានណាជាបបវីដេអូយើង add មិនទៅនៅក្រោម select video មើលនេះselect image អញ្ចឹងយើងអូសវាដាក់នៅខាងលើគេដើម្បីឲ្យវីដេអូរបស់យើងនៅខាងមុខហើយផ្ទាំងទាំងអស់នេះបើយើងមានអីខុសយើងទុកទៅត្រឡប់នេះទៅយើងលុបវា2ខ្ញុំទុកទៅ2ទៅ image មួយហើយនឹងវីដេអូមួយយើងចូលទៅ add video យើងទៅវាចុច save video ជាដល់កន្លែងវីដេអូចាស់ខ្ញុំផុសហើយយើងចុចវា upload ហើយនេះវីដេអូដែលខ្ញុំចង់ផុស select ហើយយើងចុច open ហើយចាំវាដល់ចប់សិនចាំវាតិចចេញហើយយើង select លើវាហើយយើងចុច continue អូខេអញ្ចឹងយើងកំពុង verify អូខេនេះវីដេអូដែលយើងដាក់ចូលមកហើយយើងដាក់នៅ headline វានៅផ្ទាំងខាងមុខក្នុងកន្លែងនេះហើយឥឡូវខ្ញុំដាក់ like and share like and follow like and follow ចឹងអាកន្លែង URL website URL នេះបើសិនជាខ្ញុំអត់មានទេយើងចូលទៅ copy ទៅ YouTube ណាក៏បានហើយយើងចូលទៅក្នុង YouTube របស់យើងមកហើយនេះ
URL website របស់ YouTube ហ្នឹងហើយខ្ញុំ copy សាច់ថ្មីម្ដងទៀតចុចចូលកន្លែងនេះហើយយក YouTube អូខេហើយយើងចុចមកស្ដាំចុចនៅកន្លែងនេះកន្លែង account ហើយយក post របស់អ្នកចុចនៅ channel YouTube របស់ខ្ញុំតោះឥឡូវហើយយើង copy មក copy ទឹកមកយើងយកវាមកផាត់នៅកន្លែងនេះផាត់អូខេបន្ទាប់មកយើង add រូបភាពម្ដងហ្នឹងកន្លែងវីដេអូហើយកន្លែងរូបភាពយើងចូលកន្លែងរូបភាពមកយើងចង់យករូបភាពពីក្នុងកុំព្យូទ័រយើងក៏បានរូបភាពដែលមានស្រាប់ហើយយើងធ្វើខុសហ្នឹងក៏ចឹងខ្ញុំយកមួយនេះសារមកទាំងត្រង់ខ្ញុំដាក់នៅមួយនេះក៏thôiយើង select វាហើយយើងយក continue អូខេនៅកន្លែងយើងដាក់ដូចគ្នាទៅយើងចង់ដាក់មិនក៏បានគ្រាន់តែយកដាក់like and follow ដែរហើយ URL វានៅតែភាសាយើង copy នៅខាងលើមកអានេះ URL ចាស់របស់ខ្ញុំយើងខាត់មកអូខេទៅមកយកបាត់វាអូខេដល់កន្លែងនេះ primary text នេះគឺជាចំណងជើងយ៉ាងណាដាក់នៅ blog នេះឥឡូវខ្ញុំដាក់ចំណងជើងឈប់សិនបាទខោជិះគ្នាដាក់ទៅប៉ុណ្ណោះទេយើងចំក្រមមកនេះកន្លែងនេះយើង add យើងផាត់របស់យើងមកហើយទៅមកយើងចុច public អូខេចាប់ពីដល់ចប់សិនពេលដែលវាចប់ហើយទៅលោកចុចឲ្យយើងចុចបកទៅក្រោយវិញយើងចុចនៅកន្លែងនេះ3ចុច3ហើយយើងយកពាក្យ page post ទៅយើង post វាឲ្យយើងរៀបចំយើងចូលកន្លែង page post អូខេចាំតិចបាទសារ Facebook នឹងវាលើកមានគេឲ្យចូលទៅវា security ចឹងខ្ញុំក៏ដាក់វាតែកុំទៅហូបវាចិត្តអី90អូខេទៅពេលយក page ខុសហើយវាលោតមកកន្លែងនេះអូខេហើយនេះឆ្លុះដូចខ្ញុំឆ្លុះខុសយើងទៅកន្លែងហើយយើងរកយើងដូរ page សិនយើងរកមកកន្លែង page នេះ page មួយណាដែលយើងខុសមិញ
Cái con này con người các bạn thích mình đó mình chỉnh cả hai những chỗ cho cái lệnh add thôi hay đi video đi dùng hay video đi dùng thôi mình để check click là video mình đó mình chỉnh tiền mình chỉnh check cái lệnh sáng vô public tiếp nó trên tập lệnh public không cái khơi nhà mình thì chỉnh là lệnh mùi tiết đâm bơi cùng hỏi về cặp đôi giới dương sẽ từ cái lệnh đó chạy trị bày được nhé từ cái lệnh ADS Manager ok đó cái lệnh nhé đó như là khơi chụp bạn này bởi anh sẽ nhận này trong cơ sở dùng ảnh bật tí nó về để dùng thoát vì nó cắt lùi vào dưới mà đó là 10 ngày mà đó là sang đây là chẳng biết bật tí đâm bày cho mọi người cắt lùi dưới ok nó chọn ở dưới cho tâm page để dùng thoát mảnh video cho Facebook cho page ini page để dùng thoát mảnh còn người cả trắng thế này anh video ពុំព្រមទទួលទាំងអមិនបដូរចារឹកនឹងគេស្មោះអស់ហើយនៅឡើយតែខ្ញុំនៅក្បត់សន្យា ok video ta phần nóng con sản phẩm cả đã chúc kia là video của bye bye